ក្រសួងអប់រំប្រកាសជ្រើសរើសគ្រូបង្រៀនកម្រិតឧត្តមបរិញ្ញាបត្រគឺបូក2ចំនួនទី2ផុតកំណត់ទទួលពាក្យនៅក្នុងថ្ងៃទី11ខែសីហាបងប្អូនជាទីគោរពរាប់អានសម្រាប់ក្មួយៗឬប្អូនប្អូនដែលមានបំណងចង់បម្រើការងារនៅក្នុងក្រសួងអប់រំយុវជននិងកីឡាឬចង់ធ្វើជាគ្រូបង្រៀនឥឡូវនេះឱកាសមកដល់ហើយបើយើងទៅតាមសេចក្តីប្រកាសរបស់ក្រសួងអប់រំយុវជននិងកីឡាដែលបានចុះហត្ថលេខាដោយឯកឧត្តមរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡានៅក្នុងពេលថ្មីនេះប្រកាសជ្រើសរើសគ្រូដែលមកប្រឡងនិងទទួលបាននៅលទ្ធផលនោះពាក់ព័ន្ធជាមួយនឹងបញ្ហាខាងលើដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអាយអាដាមរដ្ឋមន្ត្រីអាយអាដាមបណ្ឌិតហងជូណារ៉ុនលោកបានប្រកាសចំពោះការជ្រើសរើសគ្រូបង្រៀនទូទាំងប្រទេសបើយោងទៅតាមការចុះផ្សាយរបស់ក្រសួងអប់រំយុវជននិងកីឡាបានជូនដំណឹងអំពីការស្ដីអំពីយុវជននិងកីឡាបានចេញនៅការជូនដំណឹងការប្រឡងជ្រើសរើសគ្រូបង្រៀនកម្រិតឧត្តមគឺប្រភេទបរិញ្ញាបត្របូក2ចំនួនទី2ឆ្នាំសិក្សា2023និង2024ក្រសួងអប់រំយុវជននិងកីឡាសូមជម្រាបជូនដំណឹងដល់សិស្សនិស្សិតនិងសាធារណជនឲ្យបានជ្រាបនិងឮថានៅក្នុងឆ្នាំសិក្សា 2023-2024 នេះក្រសួងអប់រំយុវជននិងកីឡានឹងធ្វើការប្រឡងជ្រើសរើសគ្រូបង្រៀនកម្រិតឧត្តមបរិញ្ញាបត្របូក2ចំនួនទី2សម្រាប់ជ្រើសរើសនៅក្នុងក្របខ័ណ្ឌនៅតាមគ្រឹះស្ថានសិក្សានិងក៏ដូចជាអង្គភាពនានាចំនួន735នាក់នឹងចូលរៀននៅក្នុងថ្ងៃទី9ខែតុលាឆ្នាំ2023នៅវិទ្យាស្ថានជាតិអប់រំបើយោងទៅតាមសេចក្តីជូនដំណឹងនេះដែលក្រសួងអប់រំយុវជននិងកីឡាបានបញ្ជាក់ជាមួយនឹងទី1គឺលក្ខខណ្ឌនៃការជ្រើសរើសគឺជ្រើសរើសនៅក្នុងចំណោមបេក្ខជនទាំងអស់ទី1ជានិស្សិតដែលពុំទាន់មានការងារនៅក្នុងក្របខ័ណ្ឌមន្ត្រីរាជការទី2បុគ្គលិកអប់រំដែលកំពុងតែបម្រើការងារនៅក្នុងក្រសួងអប់រំយុវជននិងកីឡានិងទី3មានសញ្ជាតិខ្មែរមានជីវប្រវត្តិច្បាស់លាស់និងមានសុខភាពល្អមានសញ្ញាបត្រចាប់ពីបរិញ្ញាបត្រឬក៏សញ្ញាបត្រដែលមានតម្លៃមូលដ្ឋានស្មើទៅនឹងតម្រូវការលក្ខខណ្ឌអាយុគឺគិតដល់ថ្ងៃប្រឡងគឺជ្រើសរើសនៅក្នុងក្របខ័ណ្ឌនិងមិនត្រឹមតែប៉ុណ្ណោះសម្រាប់បេក្ខជននិងនិស្សិតបេក្ខជនដែលមានសញ្ញាបត្របណ្ឌិតគឺត្រូវបានលើកលែងលក្ខខណ្ឌអាយុនិងបេក្ខជនដែលមានសញ្ញាបត្របរិញ្ញាបត្រជាន់ខ្ពស់ឬក៏សញ្ញាបត្រសមមូលគឺត្រូវបានមានអាយុច្រើនបំផុតគឺ40ឆ្នាំនិងគិតត្រឹមថ្ងៃទី9ខែកញ្ញា2023លក្ខខណ្ឌដែលមានសញ្ញាបត្រឬក៏បរិញ្ញាបត្រសញ្ញាបត្រនិងសមមូលដែលត្រូវមានអាយុច្រើនបំផុតគឺ35ឆ្នាំគិតត្រឹមថ្ងៃនេះបងប្អូនជាទីគោរពរាប់អានដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀត
សូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា